កាយវន្តនីកាយវន្តនីនមោតសពតវតអរហតសម្មាសម្ពុទ្ធសង្ឃមោតសពតវតអរហតសម្ពុទ្ធសង្ឃមោតសពតវតសម្មាសម្ពុទ្ធសពងអរហន្តិគុណសង្យន្តពុទ្ធំសិរសានាពិមិតាញ្ចពុទ្ធំឯមេហេសការេហេអភិពុជាយាមិតាស្វខតាន្តិគុណសង្យន្តំធម្មំសិរសានាពិមិតាញ្ចធម្មំឯមេហេសការេជាយាមិតាសុបតិបណាតិគុណសង្យន្តំសង្ឃំសិរសានាពិមិតាញ្ចសង្ឃំឯមេហេសាការេអភិពុជាយាមិសូមអោយកំចាត់បងអភិមង្គលទាំងឡាយអោយជាចិញ្ចាឆ្ងាយໃສអន្តរាយកុំបីមិនដែរកំឡាំងអនុភាពបញ្ញាលៀបជាប្រធានកងបណ្ឌរិស័យមានកំបានសានកំមានមោះដោយគុណមសិកាត្រិរតនាប្រសើរពោះសូមអានិសង្ឃដាក់ដល់ឋាននិព្វានហងបានធំសូមតាំងចិត្តដើម្បីនឹងសមាធិនិច្ចសិលទាំងអស់គ្នាបាទអូកាសមៃយ៉ាងផន្តិវិសុងវិសុងរខណថាយៈកេសារៈទេនាតាបញ្ចសេលានិយចាមិទុតិយ៉ាងបិមៃយ៉ាងផន្តិវិសុងវិសុងរខណថាយៈកេសារៈនេនសហបញ្ចសេលានិយចាមិតេយំពេមៃយ៉ាងផំទេវិសុងវិសរខណថាយៈទេសរណិនកេសិលានិយចាមិអ្នកចង់សូមញាតិញោមបងអូនចិត្តជ្រះថ្លាដើម្បីទទួលនិច្ចសិលទាំងអស់គ្នាបងពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិឧទេយំពេពុទ្ធំសរណំកច្ឆាមិឧទេយំពេពុទ្ធំសរណំកច្ឆាមិឧទេយំពេធម្មំសរណំកច្ឆាមិឧទេយំពេធម្មំសរណំកច្ឆាមិឧទេយំពេសង្ឃំសរណំកច្ឆាមិឧទេយំពេសង្ឃំតតេយំពេពុទ្ធំសរណំកច្ឆាមិតតេយំពេពុទ្ធំស
ตาเตยัมเปทอมแมนสารนังกะชามิตาเตยัมเปทอมแมนสารนังกะชามิตาเตยัมเปสังฆังสารนังกะชามิตาเตยัมเปสังฆังสารนังกะชามิเตสารนังกะหานังปะเรปะนังปานาเตปาตาเวรมณีสิกขาปัจจังสมาทิยามิปานาเตปาตาเวรมณีสิกขาปัจจังสมาทิยามิอัตเนตีนีเวรมณีสิกขาปัจจังสมาทิยามิอัตเนตีนีกามิสมิชฌาจาระเวรมณีสิกขาปัจจังสมาทิยามิกามิสมิชฌาจาระเวรมณีสิกขาปัจจังสมาทิยามิมุสาวาทเวรมณีสิกขาปัจจังสมาทิยามิมุสาวาทสุราเมรยมัจจปมาตถานาเวรมณีสิกขาปัจจังสมาทิยามิสุราเมรยมัจจปมาตถานาเวรมณีสิกขาปัจจังสมาทิยามิเอมานิปัญจสิกขาปัจเจนิสาทุกังกตวาปมาเตนันตจักลังสมรเกตาเปียงเสลนะสกตังยันเตเสลนะปุกสัมปัตติเสลนะนะปุตังยันเตตัสมาเสลังวิสาวเถะเยฮัลโหลខ្ញុំប្រកាសខ្ញុំបាទមស្ការថ្វាយគុំចំបីនៃបត្រៃរតដែលជារតនៈដល់ឧត្តមប្រសើរពងពោះលលោថ្វាយគុំចំពោះព្រះគូជាតកាថ្វាយគុំចំពោះប្រទេសរានុត្រៈគ្រប់ព្រះអង្គសូមធ្វើសេចក្តីរាប់អានចំពោះពុទ្ធបរិស័ទដែលបានអញ្ជើញមកពីរាជធានីភ្នំពេញទាំងអស់គ្នាដោយក្តីរាប់អានជួបមុខនៅក្នុងកម្មវិធីនេះជាពិសេសគឺតំណាងដល់ពងពោះរបស់ឧបាសិកាយុគិមណាងហើយនឹងពុទ្ធបរិស័ទមកពីខាងរាជធានីភ្នំពេញសូមធ្វើការរាយការណ៍ពីដំណើរដើមតោកសត្វតែជាអ្នកមានសទ្ធាជ្រះថ្លាហើយសុទ្ធសឹងតែជាអ្នកសប្បុរសទាំងអស់ដែលអាចកាត់ពីទីឆ្ងាយហើយមកកាន់ទីនេះបានសុទ្ធសឹងតែជាសទ្ធាជ្រះថ្លាឧបាសិកាយុគិមណាងព្រមទាំងបុត្រនិងញាតិពធនៅខាងរាជធានីភ្នំពេញក្រុមនោះផងដែរបាន
នាំនៅទេយ្យទានផ្សេងៗមានអង្គជាដើមព្រមទាំងសាប៊ូលាងចានទឹកសុទ្ធសម្រាប់ប្រើប្រាស់មានច្រើនណាស់ប៉ុន្តែមិនបានរៀបរាប់ព្រះអស់នៅក្នុងកំឡុងពេលប្រសង់ចូលព្រះវស្សាហើយនឹងកាន់ព្រះវស្សាអស់ត្រីមាស3ខែក្នុងឱកាសហ្នឹងក៏ជាពិធីខួបគម្រប់19ឆ្នាំរបស់ឧបាសកយូលីមហៅទឹកលីមដែលត្រូវជាឪពុករបស់ឧបាសិកាយូគីមណាំងផ្ទាល់រួមជាមួយនឹងឧបាសិការស់ណៃដែលឧបាសិការស់ណៃហ្នឹងក៏បានធ្វើកាលកិយាទៅប្រមាណជា5ឆ្នាំគម្រប់ខួប5ឆ្នាំដូចគ្នាដូចមានរូបថតនៅខាងនេះនឹងគឺជាមេត្តាបៃតារបស់ឧបាសិកាយូគីមណាំងបន្ថែមពីនឹងពុទ្ធបរិស័ទព្រមទាំងឧបាសិកាយូគីមណាំងបានចាត់ចែងបច្ច័យទុកដាក់បាទបានចូលបន់ទាំងអស់គ្នាមានឧបាសិកាយូគីមណាំងនៅពុទ្ធបរិស័ទទូទៅមានចំនួនច្រើនក្នុងនោះខ្ញុំប្រកាសថាខ្ញុំបានចាត់ចែងទុកដាក់បច្ច័យ4តែម្ដងសម្រាប់អង្គគ្រូចាត់ចែងទៅចង្ហាន់បណ្ឌបាតក៏បានសេនាសនៈក៏បានកលានុពេជ្ជៈក៏បានចៃវោបច្ច័យនឹងក៏បានប្រមាណជា241,000នឹងក្នុងបច្ច័យ4លោកម្ចាស់ចាត់ចែងយល់ទៅខាងណាក៏បានដែរក្នុងបច្ច័យទាំងឡាយ4នឹងផុតពីនឹងបវរណាបច្ច័យ4ចំពោះគ្រូជាអធិការព្រះគ្រូសុតឆ្វេងព្រះគ្រូសុតស្ដាំក្នុងមួយអង្គទុកដាក់បច្ច័យ4នឹងមួយអង្គ100,000រៀលផុតពីនោះទៅជូនលោកអាចារ្យដោយខ្ញុំបានសួរទៅថាមានអាចារ្យទាំងអស់មាន6នាក់ក្នុង1នាក់ឧបាសិកាយូគីមណាំងព្រមទាំងពុទ្ធបរិស័ទមកពីរាជធានីភ្នំពេញចាត់ចែងជូនក្នុងម្នាក់20,000រៀលនេះគឺបច្ច័យទុកដាក់នៅប៉ុណ្្នេះហើយដូចជាអត់មានអីច្រើនទេមានទាំងអស់នឹងឯងតេជទានមានអីខ្លះមានដូចជាអង្គមានមានសាច់ក្រកមានផ្អកមានទឹកសុទ្ធមានមុងរៀបរាប់មិនអស់ទេលោកម្ចាស់ចាត់ចែងតាមការគួរដូចជាមិនមានអីទេអញ្ចឹងមានតែត្រេកអរជ្រះថ្លាអនុមោទនាទាំងអស់គ្នាតែម្ដងទៅណាចឹងញាតិញោមប្រកេនតៃទានតៃធរអីហ្នឹងណាប្រកេនលោកមកណាសាធុសាឡើងទៅដាក់កោតមកចាប់កូនញោមទៅចាប់កូនបាទមកដល់ណាហ្នឹងអញ្ចឹងហ៎បាទអញ្ចឹងសូមអនុមោទនាបុណ្យញាតិញោមគ្រប់រូបដែលអញ្ជើញពីរាជធានីភ្នំពេញក៏មានសទ្ធាជ្រះថ្លាបានដូចតែបងប្រុសបានប្រកាសមិញរួចហើយគឺគណៈមានថវិកាត្រួតត្រងក្នុងបច្ច័យទាំងឡាយ4ហើយស្រេចលើការចាត់ចែងទៅក្នុងបច្ច័យណាមួយក៏បានហើយក្នុងនោះមានសម្ភារៈរបស់ប្រើប្រាស់ជាពិសេសគឺអង្គបងអង្គនេះឆាន់ណាដាំចង្ហាន់ឆាន់រាល់ថ្ងៃបងអញ្ចឹងបណ្ឌបត្តបច្ច័យនេះសំខាន់ណា
សេនាសនៈបច្ច័យក៏តាមដំណើរទៅនឹងឲ្យមានបណ្ណាប៉ុណ្ណឹងហើយធ្វើហើយហើយហើយពហិអត់ចេះឆាន់យ៉ាងហាន់នេះមែនទេញោមណែអ្នកដែលឆាន់ចង្ហាន់គឺអ្នកដោះគោអីហ្នឹងដោះគោក្តីចង្ហាន់ក្តីថ្មទៅអាមេរិកកាំងហ្នឹងញោមឃើញសាមណែតូចតូចច្រើនក៏ទិញឆូកូឡាតផ្ញើមកដាក់លំកេះមកមកប្រគេន2ពេលហើយមិនតាន់អស់ហ្មងឆូកូឡាតអីនឹងប្រគេនតតទៀតដាក់មកមកដងនោះ2ដុំ2ដុំទៅហើយបានរបស់ផ្លាយផ្លាយខ្លះព្រោះអាណិតទៅដល់ស្រុកគេទៅឃើញចង្ហាន់ពូពះអ្នកស្រុកគេហ្នឹងគេពិបាកចិត្តពិបាកត្រង់ថាដឹងហូបអីវល់របស់វាច្រើនតែឯងនេះពិបាកចិត្តដែរមិនដឹងបានអីហូបដែរពិបាកដូចគ្នាតែកូននេនយើងតូចតូចចេះឃ្លានណាញោមល្ងាចអីហ្នឹងហើយកុំថាលោកតូចអាត្មាធំហើយនៅឃ្លានតែលឺឆាខ្ទឹមឆាវឆាវយកគោពោះលងក្រោចក្រោចអ្នកឃើញឃ្លានអញ្ចឹងបានរោគអវ័យមិនស្មើដល់រោគឃ្លាននឹងមិនមានណាបងនឹងឃ្លានតាំងពីកើតមករហូតដល់ថ្ងៃស្លាប់ទៅវិញអញ្ចឹងការដែលយើងមានចិត្តចតនាមានសេចក្តីជ្រះថ្លាចំពោះព្រះពុទ្ធសាសនានេះគឺថាកុហកពីព្រោះបរិស័ទទាំង4ហ្នឹងចែកជា2ប៉ុណ្ណាបរិស័ទទាំង4ហ្នឹងចែកជា2ភិក្ខុភិក្ខុនីគឺជាបព្វជិតរីឯឧបាសកឧបាសិកាជាកុហកអញ្ចឹងការងារខុសគ្នាទៀតអ្នក4ហ្នឹងមិនអាចទៅធ្វើស្រែចម្ការធ្វើកសិកម្មឧស្សាហកម្មពាណិជ្ជកម្មលក់ដូរអីដូចអ្នកស្រុកបានទេណែអ្នកបួសការងាររបស់លោកគឺផ្ដោតលើសិលសមាធិបញ្ញាសិក្សារៀនសូត្រព្រះត្រៃបិដកព្រះអត្ថកថាដីការហើយពិនិត្យទៀងទាត់លើកិច្ចប្រតិបត្តិរបស់ខ្លួនថាតើត្រឹមត្រូវតាមព្រះធម៌តាមព្រះវិន័យឬអត់ហើយបើថាធ្វើត្រូវហើយឯខ្មែរគេថាធ្វើត្រូវស្បូវលាស់ធ្វើខុសមនុស្សអត់ផ្លែណាហ្នឹងហើយញោមក៏មកដែរតែធ្វើមិនត្រូវនោះហ្នឹងហើយតែបើធ្វើត្រូវកុំថា200អង្គ1000អង្គក៏នៅតែមានចង្ហាន់ឆាន់អញ្ចឹងតែសាកធ្វើមិនត្រូវវិញកុំថា200អង្គតែ3អង្គរកអីឆាន់បានទេមែនឬមែនហ្នឹងកន្លែងហ្នឹងសំខាន់ណាស់បងអញ្ចឹងបានថាយើងអត់ដឹងការងារខ្លួនឯងតួនាទីខ្លួនឯងធ្វើអីហ្នឹងចេះតែឆ្ងល់ហេតុអីក៏ញោមមកហ្នឹងអញ្ចឹងបានកន្លែងនេះសំខាន់ណាស់ព្រះសង្ឃគ្រប់ព្រះអង្គសំណាក់សិស្សគ្រប់អង្គត្រូវប្រឹងប្រែងសិក្សារៀនសូត្រពីព្រោះអាយុជីវិតពុទ្ធសាសនាគឺផ្ញើលើអ្នកបួសនឹងហើយជាផ្នែកដ៏សំខាន់តាំងពីដើមមកតាំងពីព្រះអង្គគង់បជននៅឡើយហ្នឹងគឺថាអ្នកបួសគឺសំខាន់ហ្នឹងហើយត្រួតត្រងធម៌វិន័យត្រួតត្រងទាំងការចាំទាំងការសិក្សារៀនសូត្រហើយបានជាទីពឹងនៃខ្លួនឯងហើយបានជាទីពឹងនៃបរិស័ទទៅទៀតថ្ងៃសិលមកវត្តអត់ដែលឮលោកឲ្យវាតផងដែលឮធัวឮអាអីផង
ស្រួលស្រួលនឹងប្រាប់ញោមយកមិញអាត្មាយល់សពឃើញឆ្កែជន់ប៉ោតញោមនោះឆោតចាក់កន្ទុយលេខបដោយកាត់យល់សពលោកនឹងទៀតខ្សែឆ្កែខ្សែប៉ោត8 48បដោយទៅទៅអញ្ចឹងឆ្កុយហ្នឹងណាហើយចឹងអញ្ចឹងអ្នកបួសហ្នឹងត្រូវគិតកន្លែងហ្នឹងសំខាន់ណាស់ហ្នឹងហើយអញ្ចឹងត្រូវមានកតបកិច្ចមួយគឺក្រៅពីមានខ្លួនឯងជាទីពឹងចេះដឹងធម៌អាវិន័យសិក្ខាហើយត្រូវបានជាទីពឹងនៃបរិស័ទថ្ងៃសិលក្តីមិនសិលក្តីគឺថាមានឱកាសមានពេលវេលាត្រូវតែប្រយ៉ែប្រយល់ជាធម៌ជាអាឲ្យញាតិញោមមានសេចក្តីជ្រះថ្លាធម៌ណាដែលមិនដែលស្ដាប់បានស្ដាប់ធម៌ណាដែលស្ដាប់ហើយក៏បានស្ដាប់ទៀតហ្នឹងហើយហើយធ្វើឲ្យគាត់មានស្មារតីក្នុងជីវិតរស់នៅស្រឡាញ់ជាតិស្រឡាញ់សាសនានិងស្រឡាញ់ធម៌អាហើយដែលយើងប្រឹងប្រែងចូលរួមជួយគាត់ទៅគាត់អត់សូវភ្លេចទេធម៌ឥឡូវញោមខ្លះគាត់ត្អូញភ្លេចណាស់ថៃភ្លេចគាត់មិនរំលឹកផងហើយលោកមិនសូវប្រាប់ទៀតហើយបានអាពាក្យខ្មែរមកឃ្លាថាធម៌អាចេះតែភ្លេចជេរប្រតិចចេះតែចាំនឹងហើយថៃមិនចាំបើជេររងាយបើធោអាបកែរំលឹកដូចតាជេរនោះមានអីចាំដូចគ្នាមែនទេពេលខឹងកូនខឹងចៅមានអ្នកណាសោតិតិពេសោណាមែនទេហ្នឹងហើយខឹងបើសិនជាឧបមាថាបើយើងខឹងអ្នកណាយើងចាប់ដើមសោតណាខឹងទៅមិនយើងដូរទម្លាប់មិនជេរទេមកជាសោតធោវិញអតិពេសោភគវេអរហង្គបើជាចាំមែនទេខ្ញុំណាបាយតែមានចឹងណាងាកមករឿងខាងកុហកវិញជួបលោកល្អល្អចង់ឲ្យបុសរហូតប៉ិនញោមមកវត្តម្ដងញោមមកបាន12ដងមួយឆ្នាំប៉ិនមានឌៀមដាមអ្នកមកនេះទេណាទោះបីញោមមិនមកក៏ញោមផ្ញើនេះផ្ញើនោះមកដែរជាទឹកចិត្តសទ្ធាជ្រះថ្លាចឹងទេសូមឲ្យញាតិញោមទាំងអស់ទៅដឹងតួនាទីខ្លួនឯងថាខ្លួនឯងធ្វើអីចឹងត្រូវទំនុកបំរុងនឹងដោយវិច័យទាំងឡាយ4ដូចថ្ងៃនឹងចឹងសូមញាតិញោមបានសម្រាប់ជាបុណ្យកុសលនឹងបានជាវិច័យនៃការរួចផុតចាក់ទុកនៅពេលដល់ក្លេខាងមុខនេះកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនីភវៈតសាពេមង្គលងមង្គលទាំងពួងចូលមានដល់នារាខន្ធសាពទេវតាសូមទេវតាទាំងអស់បីបាយរសានៅនារសាពពុទ្ធានុភវេនៈដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃាអនុភាពវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោតិប្រវន្តទេសួស្តីទាំងឡាយហើយបានសពកាលសពវេលាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាជាចាគុណយតិកា7សន្តានជីដូនជីតារស់នៅក្តីណាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាជាចាគុណយតិកា7សន្តានជីដូនជីតារស់នៅក្តីណា
កុសលការតានសូមសុខសេមខានដល់ឋានផុតទុកយ៉ាងកញ្ចេកុសលកម្មង្កាតាបេងកេរយ៉ាងមមកាយេណវិជ្ជាមនសាតិកាសេសុកតังសញ្ញេណោអដ្ឋយេចសាតាអសញ្ញេណោកតังបញ្ញផលังមៃហੰសាពេភគិភវន្តតេយេតังកតังសុវិតិតังតន្នังបញ្ញអនជាអនន្តតេវាកន្ធ្វាណវេតយងសាប់ពេលោកម្មហេយេសត្តាជីវន្តាហារហេតុកាមេណុញញសាប់ពេលផន្តមេមេចេតសាទេញោមណាចង់ឃើញតោះគោលោកអញ្ជើញញាតញោមសម្រួលអាយ៉ាប័ត្រសិនទៅព្រោះញោមនៅដល់ថ្ងៃត្រង់មែនណា